ស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីមកកាន់នីតិព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News បន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយតទៅទៅនឹងរំដួលលេខទឹកដែលជាអ្នកឆ្នៃម៉ូដសម្លៀកបំពាក់ប្លែកៗដល់ល្បីបានប្រមូលថវិកាពីសប្បុរសជនទៅសាងសង់សាលារៀនមួយកន្លែងនៅក្នុងខេត្តក្រចេះស្រាប់តែបាត់ដំណឹងឈឹងគណៈអការសាងសង់មិនទាន់ចាប់ចុងចាប់ដើមអ្នកឆ្នៃម៉ូដសម្លៀកបំពាក់ប្លែកៗដល់ល្បីដែលទស្សនិកជនតែងតែហៅថាកញ្ញារំដួលលេខទឹកមួយរយៈមកនេះត្រូវបានមហាជនសង្កេតឃើញថានាងហាក់មមាញឹកនឹងកិច្ចការងារសង្គមចេញមកប្រមូលថវិកាជួយកសាងសាលារៀនមួយកន្លែងស្ថិតនៅភូមិអូត្រូនឃុំក្បាលដំរីស្រុកសំបូរខេត្តក្រចេះដែលខ្វះបន្ទប់សិក្សាជាដើមតែយ៉ាងណាមិញពេលនេះរំដួលលេខទឹកស្រាប់តែរងនឹងការចោទប្រកាន់ថាបានយកថវិកាដែលប្រមូលបានទាំងនោះដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនទៅវិញដោយសង្សងមិនតន់ចាប់ចុងចាប់ដើមគណៈកម្មការសាងសង់សាលាប្រជាពលរដ្ឋមេដាបៃដាសិស្សលោកគ្រូអ្នកគ្រូនៅក្នុងសាលាអូត្រូនបានឲ្យដឹងនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2019ថាដោយសារតែសិស្សមានការកើនឡើងខ្វះបន្ទប់សិក្សារហូតដល់បន្ទប់រៀនមួយមានសិស្សចំនួន2ថ្នាក់ខុសគ្នារៀនក្នុងពេលតែមួយដោយសារតែឃើញពីផលលំបាករបស់គ្រូនិងសិស្សបែបនេះអាណាព្យាបាលសិស្សអញ្ញាធមូលដ្ឋានលោកគ្រូអ្នកគ្រូនៅក្នុងសាលាមួយនេះក៏ធ្វើការរៃអង្គថាបិកាគ្នានៅក្នុងសហគមន៍មួយនេះហើយអំពាវនាវក្រែងមានសប្បុរសជនមានចិត្តចង់ជួយបន្ថែមអាចសាងសង់បានក្នុងនោះក៏បានបង្ហោះ Facebook រៀបរាប់ពីការខ្វះខាតស្រាប់តែបានរយៈពេលប៉ុន្មានថ្ងៃភ្លាមនោះក៏លេចមុខក្រុមសប្បុរសជនមួយក្រុមឈ្មោះនៅក្នុងសង្គម Facebook គេដាក់ឈ្មោះថារំដួលលេខទឹកក្រុមនេះបានចុះទៅដល់សាលាពិនិត្យមើលជាក់ស្ដែងក្នុងនោះក៏បានទិញសម្ភារៈនំចំណីមួយចំនួនទៅជូនដល់សិស្សានុសិស្សហូបជាមួយគ្នានិងលោកគ្រូអ្នកគ្រូនៅទីនោះនឹងបានផ្ដល់ថវិកាចំនួន300ដុល្លារពួកគេសន្យាថានឹងស្វែងរកថវិកាសម្រាប់ផ្ដល់ជូនក្នុងការសាងសង់ឲ្យបានចប់សព្វគ្រប់ហើយក៏បានចាប់ផ្ដើមសាងសង់ដោយយកឈើរបស់គេមកធ្វើការសាងសង់បន្ទប់រៀននោះតាមអ្វីដែលក្រុមរំដួលលេខទឹកចង់បាននិងចង់ពន្លឿនឲ្យបានរួចរាល់សម្រាប់ប្រើប្រាស់នៅឆ្នាំក្រោយនេះស្រាប់តែមួយខែក្រោយមកក្រុមរំដួលលេខទឹកឆ្លើយតបទៅខាងក្រុមគណៈកម្មការសាងសង់សាលាថាពួកគេជួយបានត្រឹមតែពាក់កណ្ដាលនោះទេខណៈដែលលុយដែលសប្បុរសជននានានឹងរួមទាំងថ្នាក់ដឹកនាំមួយចំនួនបានឧបត្ថម្ភតាមការប៉ាន់ស្មានប្រមាណ70,000ដុល្លារឯណោះគណៈកម្មការសង្សងសាលាបានបន្តថាបន្តពីមានការប្រៃព្រោះពីក្រុមរំដួលលេខទឹកប្រមូលថាវិការបានពីសប្បុរសជនសម្រាប់ការជួយសង្សងសាលាឲ្យបានរួចរាល់មកនៅត្រឹមតែជួយពាក់កណ្ដាលគម្រោងទៅវិញហើយរហូតមកទល់ពេលនេះថាវិការដែលគេផ្លាស់ប្ដូរពីការជួយសង្សងទាំងស្រុងមកនៅត្រឹមពាក់កណ្ដាលក៏មិនបានផ្ដល់ថាវិការនោះទៅឲ្យក្រុមគណៈកម្មការសង្សងសាលានោះទេរហូតមកដល់ពេលនេះមិនតែប៉ុណ្ណោះចង់ខលទ្រស័ព្ទដើម្បីធ្វើការសាកសួរពីរំដួលលេខទឹកដែលបានអះអាងនឹងចេញមុខដើម្បីប្រមូលថវិកាពីសប្បុរសជនដើម្បីសាងសង់សាលានេះជាញឹកញាប់ដើម្បីយកថវិកានោះទៅសងថ្លៃឈើថ្លៃសំណង់នៅជាដើមនិងបន្តការសងឲ្យហើយសម្រាប់ការប្រើប្រាស់នៅវិស្មការថ្មីខាងមុខនេះកញ្ញារំដួលលេខទឹកតែងតែព្យាយាមបិទទ្រស័ព្ទនិងនិយាយពន្យាពេលថាបងឲ្យខ្ញុំសុំទោសមានបញ្ហាជាមួយជំនួយការគាត់ដកយកហើយរត់បាត់កំពុងតែដោះស្រាយតែសុំដោះស្រាយស្ងាត់ស្ងាត់អញ្ចឹងហើយសុំបងអធិស្ឋានប្រហែលពាក់កណ្ដាលខែកញ្ញាខ្ញុំជូនបងហើយមានរឿងច្រើនចាំជួបអូនតែសុំចិត្តបងរក្សាភាពស្ងប់ស្ងាត់ផងគណៈកម្មការសង្សងសាលារៀនមួយនេះបានបញ្ជាក់ទៅថាកញ្ញារំដួលលេខទឹកតែនិយាយដោះសារម្ដងពេលនេះម្ដងពេលនោះរហូតធ្វើឲ្យពួកគាត់មានការខកចិត្តយ៉ាងខ្លាំងខណៈដែលរំដួលលេខទឹកប្រើឈ្មោះសាលាដែលមានការខ្វះខាតមួយនេះទៅប្រមូលថវិកាពីសប្បុរសជនរួមនឹងថ្នាក់ដឹកនាំនានាដែលមានចិត្តចង់ចូលរួមចំណែកឧបត្ថម្ភសង្សងសាលាជូនដល់សិស្សានុសិស្សបានប្រើប្រាស់យកទៅបម្រើផលប្រយោជន៍តខ្លួនទៅវិញលោកគ្រូអ្នកគ្រូអាណាព្យាបាលសិស្សនិងប្រជាប្រដ្ឋនៅក្នុងសហគមន៍មួយនេះបានអំពាវនាវសុំឲ្យសប្បុរសជនរួមនឹងថ្នាក់ដឹកនាំដែលបានជួយឧបត្ថម្ភគាំទ្របានដឹងកុំឲ្យយកឈ្មោះសាលារៀននានាដែលនៅតាមតំបន់ដាច់ស្រយាលទៅស្វែងរកថវិកាពីសប្បុរសជនយកទៅដើម្បីបម្រើប្រយោជន៍បុគ្គលបែបនេះពាក់ព័ន្ធទៅនឹងបញ្ហានេះភ្នាក់ងារ Fresh News និងខ្មែរ Talking នៅមិនទាន់បានសុំការបកស្រាយពីរំដួលលេខទឹកនៅឡើយទេដោយសារតែទូរស័ព្ទទៅកញ្ញារំដួលលេខទឹកគ្មានការឆ្លើយតប